ចាជំរាបសួរថ្ងៃនេះផងដែរនឹងខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើប្រហុកខ្ទិះចាគ្រឿងផ្សំខ្ញុំមានសាច់ជ្រូកចំនួន2ខាំខ្ញុំយកកន្លែងសាច់កប្រហុកយកកន្លះខាំហើយនឹងម្ទេសផ្លោកក្រៀមយកទៅត្រាំទឹកចំនួន4ផ្លែមានស្លឹកក្រូចគល់ល្ក្រៃមើមរំដេងល្មៀតខ្ទឹមសត្រប់ញងឬក៏ត្រប់ចង្កោមចានេះចំពោះដូងខ្ញុំប្រើមួយខាំបន្ទាប់មកយើងច្របាច់យកតែខ្ទិះដើមចាចំពោះស្លឹកក្រូចខ្ញុំបែងពាក់កណ្ដាលដើម្បីយកទៅបង់ពាក់កណ្ដាលបងទៅចិត្តច្រើននេះនឹងយកមកបុកជាមួយគ្រឿងបានណាបើមិនមានស្បែកយើងជាស្បែកវាចេញជាដំបូងខ្ញុំចំហៀវខ្លាញ់ចេញពីសាច់ជ្រូកនឹងខ្លះព្រោះខ្ញុំមកសូវយកចិត្តខ្លាញ់ហ្មងតោះដាក់ប្រេងឆាថែមបន្តិចដើម្បីរំលាយគ្រឿងស្ករសទីស្ពើបាយទីចេងទីស្ពើអ្វីប៉ុណ្ណឹងយើងលក់សាបប្រៃហើយគឺល្មមណាគឺបិទចូលលើជើងវិជ្ជាក្រានបង
តែបងប្អូនថារសជាតិឆ្ងាញ់ខប់មកតែក៏សូមអរគុណបងប្អូនផងដែរតាមដានទស្សនាវីដេអូរបស់ខ្ញុំបងប្អូនកុំភ្លេច Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗបន្ត